ដោយបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រាស់ VS Auto យើងខ្ញុំទៅទំទម្លាក់រថយន្តគ្រឿង Mazda Toyota Pro ឆ្នាំ2018ពាក់កណ្ដាល Full ប្រភេទ Land Mover អត់បុកអត់ប៉ះសក្តានុពលជាជុំនេះឥឡូវសូមបង្ហាញបងប្អូនទាំងអស់គ្នាថ្មីណាឡានខ្លះមកមានធ្វើអីទេបាញ់ដាក់កាំងលេងសឹកឈឺបងប្អូនតែលេមកលេបតាក់ឲ្យជីនឹងគ្មានធ្វើអីទេ